ថ្ងៃនេះគឺជាថ្ងៃប្រវត្តិសាស្ត្រដ៏សំខាន់មួយនៃវិស័យហិរញ្ញវត្ថុនិងជាមោទនភាពជាតិមួយសម្រាប់កម្ពុជាដែលនៅទីបំផុតទីផ្សារមូលបត្រមួយបានស្ថិតក្នុងដំណាក់កាលចុងក្រោយនៃការដឹកជារូបរាងឡើង។